ញ៉ាំកៃដាំក្រូចនេះវាគឺបញ្ញាវាចាប់ដាំពីនេះទៅហើយវាមានពកនៅទីនេះ1ណាពក2ហើយបន្ទាប់មកឡើងមកទៀតមកគឺបញ្ញារហូតមកឡើងពកនៅទីនេះមួយទៀត3ហើយនេះចាប់ដាំ10ពកធំ4ហើយនៅមានអាលើនេះគឺពកធំមួយទៀតពកធំជាងគេ5នេះគឺពកធំហើយនៅមានអាពកមួយទៀត6ពំ6ពកហ្នឹងហើយហើយចំណុចពិសេសរបស់បញ្ញាកែកនេះគឺវាគាត់ចងជុំល្អណាស់មើលដូចកន្លែងនេះចឹងគាត់មកចងវិញបងមែនតើហ្នឹងហើយនេះគឺបញ្ញាកែកដាំក្រូចនេះវាគឺបញ្ញាវាចាប់ដាំពីនេះទៅហើយវាមានពកនៅទីនេះ1ណាពក2ហើយបន្តមកឡើងមកទៀតមកគឺបញ្ញារហូតមកឡើងពកនៅទីនេះមួយទៀត3ហើយនេះចាប់ដាំ10ពកធំ4ហើយនៅមានអាលើនេះគឺពកធំមួយទៀតពកធំជាងគេ5នេះគឺពកធំហើយនៅមានអាពកមួយទៀត66ពកហ្នឹងហើយហើយចំណុចពិសេសរបស់បញ្ញាកែកនេះគឺវាគាត់ចងជុំល្អណាស់មើលដូចកន្លែងនេះចឹងគាត់មកចងវិញបងមែនតើ